រដ្ឋសភាអាមេរិកអនុម័តកញ្ចប់ថវិកា 1.3 ត្រីលានដុល្លារដើម្បីទ្រទ្រង់ជីវិតរដ្ឋាភិបាលសហព័ន្ធ6ខែតទៅមុខទៀតនៅទីបំផុតព្រឹទ្ធសភាអាមេរិកនាថ្ងៃប្រហោះសប្តាហ៍នេះពេលវេលានៅទីក្រុង Washington បានយល់ព្រមអនុម័តហើយទៅលើកញ្ចប់ថវិកា 1.3 ពាន់ពាន់លានដុល្លារដែលត្រូវឯកភាពដោយគណៈបកប្រជាធិបតេយ្យនិងសាធារណរដ្ឋដូចគ្នាតែម្ដងដើម្បីបន្តដំណើរការការងាររដ្ឋាភិបាលសហព័ន្ធទៅមុខទៀតរយៈពេល6ខែនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Morning Star នារសៀលថ្ងៃសុក្រទី23ខែមីនាឆ្នាំ2018នៅមុខការសម្ដែងនៃព្រឹទ្ធសភាខាងលើនេះសមាជិកព្រឹទ្ធសភានៃគណៈបកទាំងពីររបស់សហរដ្ឋអាមេរិកបានប្រកាសឲ្យដឹងថាពួកគេបានឈានដល់កិច្ចព្រមព្រៀងមួយដើម្បីផ្ដល់កញ្ចប់ថវិការដ្ឋាភិបាលសហព័ន្ធសម្រាប់រយៈពេល6ខែទៀតពោលគឺដល់ផុតឆ្នាំសារពើពន្ធឆ្នាំ2018នេះនៅប្រមាណថ្ងៃមុនពេលកំណត់នៃការត្រូវបិទទ្វាររដ្ឋាភិបាលជាថ្មីម្ដងទៀតងារព្រឹកថ្ងៃពុធកន្លងទៅបណ្ដាថ្នាក់ដឹកនាំនៃគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកបានឈានដល់កិច្ចព្រមព្រៀងទ្វេភាគី1ស្ដីពីការទម្លាក់ថវិកាចំនួន 1.3 ពាន់ពាន់លានដុល្លារដែលអនុញ្ញាតឲ្យទីភ្នាក់ងារក៏ដូចជាស្ថាប័ននានារបស់រដ្ឋាភិបាលអាមេរិកបន្តធ្វើប្រតិបត្តិការដោយពុំមានបញ្ហារឿងថវិការហូតដល់ខែកញ្ញាឆ្នាំ2018នេះសេចក្តីព្រៀងកញ្ចប់ថវិកាដែលតម្រូវឲ្យមានការឯកភាពពីមន្ត្រីនៃបកទាំងពីរនេះត្រូវបានសារតដោយមន្ត្រីជាន់ខ្ពស់បកសាធារណរដ្ឋលោកផូរីយ៉ានថាជាការបើកទំព័រសក្តារថ្មីសម្រាប់យោធាសហរដ្ឋអាមេរិកគណៈមន្ត្រីជាន់ខ្ពស់បកប្រជាធិបតេយ្យលោកឆាក់ឈូមឺបានលើកឡើងថាវានឹងបំពេញអធិភាពសំខាន់ជាច្រើនរបស់បកប្រជាធិបតេយ្យឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ